ហ្នឹងហើយប្រាប់ទៅគិតថាឲ្យវាធូរដឹងវាធូរគេយកទៅចម្លងមេរោគហ្នឹងកាន់តែលើកដើមនៅក្នុងសង្ឃាលកៈសូត្រព្រះអង្គនិយាយពីមិត្តផ្លំមានច្រើនមើលឈប់សង្ឃាលកៈសង្គីតកៈសូត្រអន្តានិយៈសូត្រសង្ឃាលកៈសូត្រ69មកតែឆ្ងល់អីសួរព្រះអង្គនេះមានលំដាប់រឿងរ៉ាវនេះពីរោះរឿងហ្នឹងវិញ្ញាតយកបានអានទេព្រោះចាប់បេដកលេខ19ចាប់ពីទំព័រទី67និង67ទៅអានេះ68ផ្ដើមនេះវាអត់ទំព័រទេសង្កេលកៈសូត្រហ្នឹងអត់ចូលទៅចិត្តព្រះអង្គទេកាលនោះប៉ុន្តែក្នុងនេះអត់និយាយបបហេតុពីខាងដើមទេបបហេតុខាងដើមលោកនិយាយក្នុងអត្តកថាអញ្ចឹងបានខ្មែរចង់ពន្យល់តិចថាហេតុអីបានជាអ្នករៀនបៃដកត្រូវរៀនអត្តកថាបើអត់រៀនអត្តកថាអត់ដឹងរឿងទាំងអស់ដូចនិយាយពីគាត់នឹងឪពុកម្ដាយបបួលទៅវត្តអត់ទៅខ្លាចទៅថ្វាយអង្គមវិឈឺចកេះលុតចង្គំអីចេះអញ្ចោះណាហើយឪពុកម្ដាយនឹងក៏ដាក់ប្រស្នាមួយដូចជាទម្លាប់ប្រពៃណីមួយថាពេលអស់ពីពុកទៅនឹងខ្លួនឯងយកគ្រឿងបូជាដូចជាសណ្ដែកបន្តិចទៅល្ងបន្តិចទៅស្អីបន្តិចទៅទៅបូជាទឹះខាងកើតខាងជើងខាងត្បូងខាងលិចខាងលើខាងក្រោមនឹងរាល់ថ្ងៃចាំងកុំខានអានិយាយអញ្ចឹងអត់មាននៅក្នុងបៃតងនៅក្នុង commentary នៅក្នុងអត្តកថាណាអានេះនិយាយត្រឹមតែសាច់រឿងជួបព្រះអង្គតែមកហ្នឹងហើយអញ្ចឹងមិនញាតិញោមគាត់ចេះឆ្ងល់តែទេសង្ឃាលកៈសូត្រកណាអានបីដកមិនលឺរឿងហ្នឹងថាហ្នឹងវាមាននៅក្នុងអត្តកថាហ្នឹងហើយនេះអញ្ចឹងគាត់ទៅបូជាទឹះក្រោកពីព្រលឹមគ្រប់ដណ្ដប់សម្ពុតហើយសក់ទៅទឹកមានទៅងូតទឹកហើយហ្នឹងសក់មិនតាន់ស្ងួតហ្នឹងហ្នឹងហើយយកទៅបូជាទឹះខាងលិចខាងជើងខាងក្រោមហើយពេលហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បាទនឹងជីវៈក្នុងបព្វពន្ធសម័យមិនទៅបព្វពន្ធសម័យពេលព្រឹកបព្វពន្ធសម័យដល់ពេលល្ងាចសាយន្តសម័យដូចយើងសាយន្តណារានោះនឹងសាយន្តសម័យថ្ងៃត្រង់ទិវានឹងហ្នឹងណារុនក៏បានបព្វពន្ធក៏បានហ្នឹងហើយអ្នកទៅថ្វាយអង្គមទឹះហ្នឹងហើយកឹងកាលតែឪពុកគាត់ឲ្យទៅថ្វាយអង្គមទឹះឪពុកគាត់ជាសោតាបណ្ឌបុគ្គលហើយឲ្យទៅថ្វាយអង្គមទឹះនៅតាណាថានៅផ្លូវបាយជា3ផ្លូវបាយជា4ហើយទៅសាឪពុកដឹងថាព្រះអង្គសាមុនតាមហ្នឹងអញ្ចឹងគង់ទៅជួបព្រះអង្គហ្នឹងហើយអ្នកទៅថ្វាយអង្គមហ្នឹងហើយពុកផ្ដាំអ្នកត្រូវថ្វាយបង្គំទឹះទាំងឡាយប្រាប់ព្រះអង្គសួរណានេះលុះឃើញហើយទៅទ្រង់ត្រាស់សួរសង្កេលកៈកហបតីបុតដូច្នេះថាមនាលកហបតីបុតហេតុអ្វីទៅអ្នកក្រោកពីព្រលឹមមកថ្វាយបង្គំទឹះចឹងសរុបមកចឹងហើយបានក្រាបទូលព្រះអង្គថាបើពុទ្ធព្រះអង្គចម្រើនកាលបិតារបស់ខ្ញុំចិត្តនឹងមរណភាពបានផ្ដាំនឹងខ្ញុំព្រះអង្គយ៉ាងនេះថាហើយបាអ្នកត្រូវថ្វាយបង្គំទឹះទាំងឡាយ
ព្រះពុទ្ធព្រះអង្គបានចម្រើនខ្ញុំព្រះអង្គនោះធ្វើសក្ការៈគោរពរាប់អានបូជានៅពាក្យរបស់បិតាឃើញទេប្រពៃណីយើងរាល់ថ្ងៃអាត្មាគិតថារបៀបដូចសង្ឃាលកៈនឹងអញ្ចឹងចាស់ប្រាប់ឲ្យធ្វើធ្វើក៏ប៉ុន្តែនៃយ៉ាងណាអត់ដឹងហ្នឹងហើយនៅទិស6ហ្នឹងហើយបានព្រះអង្គថាម៉េចអូព្រះមេបភៈទ្រង់ត្រាស់ថាណែកហបដិបត្តិក្នុងវិន័យរបស់អរិយៈគេមិនថ្វាយមិនត្រូវថ្វាយបង្គំទិស6យ៉ាងដូចនេះទេមិនហាមទេឃើញព្រះពុទ្ធអត់ទៅហាមទេអ្នកឯងថ្វាយបង្គំទិសរបស់អ្នកឯងទេប៉ុន្តែក្នុងអរិយវិន័យគឺថាជាវិន័យរបស់ព្រះអរិយៈហ្នឹងគេមិនថ្វាយបង្គំទិស6ហ្នឹងដូចនេះទេមហេលមនីសង្កេលហសង្កេលកកហបដិបត្តិហ្នឹងក៏ក្រាបទូលថាចំណែកក្នុងអរិយវិន័យថ្វាយបង្គំទិស6ហ្នឹងមិនព្រះអង្គកាន់ប្រហើបឲ្យឆ្ងល់ហ្នឹងហើយប៉ុន្តែអ្នកស្ដាប់មិនស្រួលថាព្រះអង្គទៅបំបត្តិប្រពៃណីគេមែនទេទៅបយលណាគេថ្វាយបង្គំទិសអញ្ចឹងក៏ប៉ុន្តែក្នុងអរិយវិន័យព្រះអង្គថាថ្វាយបង្គំផ្សេងវិញនេះហើយបានសុំឲ្យព្រះអង្គនិមន្តសម្ដែងទ្រង់ត្រាស់ថាណែកហបដិបត្តិបើដូច្នោះអ្នកចូលស្ដាប់ចូលកំណត់ទុកក្នុងចិត្តដោយឲ្យប្រពៃចុះតថាគតនឹងប្រាប់ហ្នឹងហើយបានព្រះអង្គថាអរិយសាវកលះបង់នៅកម្មកិលេសអំពើដ៏សៅមង4ប្រការមិនធ្វើនៅបាបកម្មអំពើអាក្រក់ព្រោះហេតុដូច4យ៉ាងមិនសែបអបាយមុខជាប្រធាននៃសេចក្តីវិនិច្ឆ័យនៃភោគៈ6យ៉ាងផងអរិយសាវកនោះលោកវាចាកបាបធម៌ទាំង14នេះផងឈ្មោះថាជាអ្នកបិទបាំងទឹះទាំង6ប្រតិបត្តិដើម្បីឈ្នះលោកទាំងពីរគឺលោកនេះក៏អរិយសាវកនោះបានប្រពន្ធគឺថាបានបំពេញហើយលោកខាងមុខក៏ពេញចិត្តទៀតអរិយសាវកនោះទម្លាយរាងកាយរមែងកាត់ក្នុងមនុស្សសុគតិទូទេវលោកហើយបានព្រះអង្គថាកម្មកិលេស4ប្រការដែលអរិយសាវកលះបង់ហើយនោះដូចម្តេចហ្នឹងទី1ការសម្លាប់សត្វលោកលះហ្នឹងទី2មិនលួចទ្រព្យគេជាកម្មកិលេសហើយទី3មិនប្រព្រឹត្តខុសក្នុងកាមទី4មិននិយាយពាក្យកុហកណាកម្មកិលេស4ហ្នឹងក៏អរិយសាវកលោកលះអត់តន់ដល់ទឹះមែនតើតិចទៀតនេះសរុបដែលព្យាយាមបន្តិចអាន3ដងហើយធ្វើនៅបាបកម្មប្រុសហេតុ4យ៉ាងដូចម្តេចខ្លះគឺអកតៈធម៌4នេះមិនធ្វើបាបកម្មពុទ្ធជនលុះអកតៈព្រោះស្រឡាញ់ក៏ធ្វើបាបកម្មឃើញទេលុះអកតៈព្រោះស្អប់ក៏ធ្វើបាបកម្មលុះអកតៈព្រោះល្ងង់ក៏ធ្វើបាបកម្មលុះអកតៈព្រោះខ្លាចក៏ធ្វើបាបកម្មមរិយកាបដិបត្តិអរិយសាវកមិនលុះក្នុងអកតៈហ្នឹងឯងអញ្ចឹងអ្នកដែលមិនមានអកតៈធម៌តែម្ដងទល់តែអរិយសាវកស្ទឹមសោតាឡើងទៅពុទ្ធជននៅមានគ្រប់គ្នាក្រាន់តែតិចហើយនឹងច្រើនចិត្តយើងមេត្តាអត់តលាយទេពុទ្ធជនណាដូចណាឧទាហរណ៍ថាឥឡូវយើងលើក្របបែកផ្ទុះនៅស្រីលង្កាយើងរៀងរុនធត់ដែរអាណិតដែរតែមិនដូចជាផ្ទុះចំកូនយើងទេមែនអត់មែនអត់មិនដូចជាផ្ទុះចំញាតយើងទេហ្នឹងបើផ្ទុះកាន់តែឆ្ងាយបន្តិចអាចិតយើងកាន់តែលែងសើហ្នឹងកាន់តែឆ្ងាយដែរតែរីបុគ្គលលោកឃើញសัตว์ស្មើគ្នាអញ្ចឹងឯងបានអត់មានអកតៈទេអញ្ចឹងបើអ្នកណាមកនិយាយខ្ញុំមិនលំអៀងខ្ញុំមិនស្អប់ខ
ហកទេព្រោះមិនតន់ថាស្គាល់ថាអកតេនឹងស្អីគេអាត្មាឃើញអ្នកច្រឡំធัวច្រើនណាស់ច្រឡំខ្លួនឯងជាមនុស្សល្អហ្នឹងហើយនេះមិនសែបនៅធัวជាប្រធាននៃសក្តិវិនិច្ឆ័យ6ហ្នឹងស្អីគេអរិយសាវកលោកអត់ក្នុងភូមិអរិយសាវកហ្នឹងដូចមួយដេចខ្លះគឺការផឹកទឹកសវឹងសូរានិងមេរ័យសូរានិងមេរ័យអោយតែគ្រឿងសវឹងហ្នឹងវិយាក៏ដោយស្អីក៏ដោយអោយតែគ្រឿងសវឹងហ្នឹងអានឹងជាប្រធាននៃសេចក្តីវិនិច្ឆ័យមួយអត់ធ្វើទេមួយទៀតការប្រព្រឹត្តទៅតាមច្រកលហកខុសកាលដើរលេងខុសកាលយុបលុបអីនោះណាហ្នឹងហើយរឿងច្រើនដើរជន់ដានចោក៏មានដែរអានោះឃើញទេរឿងហ្នឹងមិនរឿងរបស់ព្រះអង្គណាក៏ព្រះអង្គប្រាប់យើងទាំងអស់គ្នានោះវាជាប្រធាននៃសេចក្តីវិនិច្ឆ័យនៃភពកៈទោះតែដើរទៅមិនចាយមែនអត់អផឹកវិយាមិនចាយលុយខាក្នុងអោះតែចេញទៅអោះតែចូលហាងអោះប៉ុន្តែបើម៉ែយូរយូរជូនលុយម៉ែមួយឆ្នាំម្ដងនឹងនិយាយពីតូនមែនអត់ហ្នឹងអើហ្នឹងហើយនឹងការដើរមើលមហោស្រពដើរមើលកុនមើលអខោនអីហ្នឹងនេះក៏វានេះភោគៈព្រោះតែទៅចំណាយអត់ប្រយោជន៍ការប្រកបរឿយរឿយនៅហេតុជាទីតាំងនៃសេចក្តីប្រមាថគឺលែងលបែងភ្នល់អាលបែងភ្នល់ហ្នឹងក៏វិនិច្ឆ័យភោគៈដែរយូរយូរម្ដងវាការប្រកបរឿយរឿយក៏អត់ទេដោយសារពុទ្ធជនយើងហ្នឹងវាគ្មានអ្នកណាបរិសុទ្ធរហូតយូរយូរជាងការលែងទៅចូលឆ្នាំម្ដងអីចឹងទៅបើសិនជាវាដាច់រហូតជាអរិយបុគ្គលតែវាទៅជាវិនិច្ឆ័យមែនទេដល់ពេលមនុស្សនឹងញៀនយល់ទេហ្នឹងហើយដល់ញៀនទៅវាវិនិច្ឆ័យមែនហ្នឹងឯងបើយូរយូរម្ដងគាត់មានទៅវិនិច្ឆ័យអីមួយផ្លេតហ្នឹងដូចឧទាហរណ៍ដូចញោមប្រុសអាត្មាហ្នឹងគាត់ក្រុមខ្លួនគាត់បាននៅពេលចូលឆ្នាំគាត់លេងប៊ីលេងអប៉ោមលេងចាក់ខ្លាឃ្លោកប៉ុន្តែគាត់កំណត់ឧទាហរណ៍ថាមកចូលឆ្នាំហ្នឹងគាត់ឲ្យអស់30000រៀលហ្នឹងឬក៏50000រៀលហ្នឹងគាត់ទុកសម្រាប់ឲ្យអស់ហ្មងគាត់អត់មានសង្ឃឹមថាឲ្យឈ្នះឯងគាត់យកទៅលេងគេតាំងដាក់វិន័យខ្លួនគាត់ថាបើចាញ់តែប៉ុណ្្នឹងគឺឈប់ហ្មងតែបើឈ្នះលុយហ្នឹងអត់យកមកវិញទេចែកគេចែកឯងអស់គាត់មិនចង់ឲ្យអាព្រាយលបែងហ្នឹងវាចូលក្បាលគាត់ទេលក្ខណៈបែបហ្នឹងមិនឈ្មោះថាប្រកបរឿយរឿយទេហើយក៏វាអត់វិនិច្ឆ័យមែនឃើញទេវាគាត់លេងដើម្បីសុបាយតែប៉ុណ្្នឹងទៅចាប់ហើយប៉ុន្តែទៅជារឿយរឿយទៅជាញៀននឹងស្រាក៏ដោយតែទៅជាញៀនទៅហ្នឹងហើយអញ្ចឹងប្រកបរឿយរឿយពាក់ព័ន្ធនឹងញៀននឹងវាដូចដើរលេងអីពុទ្ធជនយើងឯណាដែលថាមិនដើរលេងសោះហ្នឹងហើយឃើញទេពាក្យព្រះអង្គដែលយើងសង្កេតល្អសួរអញ្ចឹងតែរឿយរឿយដើរយូរយូរឈប់គិតកូនគិតប្រពន្ធអារៀនសូត្រកំដឹងស្អីវិនិច្ឆ័យតែយូរយូរម្ដងអាហ្នឹងធ្វើម៉េចអាសេចក្តីត្រូវការរបស់មនុស្សយើងវាធម្មតាអញ្ចឹងអត់ទេអត់មានចំណុចខ្សោយទេមិនដាច់ខាតទេហើយដល់ពេលអរិយបុគ្គលព្រះអង្គមានចាំបាច់និយាយនឹងណាទៀតលោកឃើញថាហ្នឹងអត់ប្រយោជន៍មែនទេណាហ្នឹងឃើញទេអញ្ចឹងបានណាស់តែយើងយល់ច្រឡំទេណាស់តែយើងយល់ច្រឡំទេ
តែយើងសិក្សាឲ្យច្បាស់ទៅមិនដឹងថាកន្លែងណាជាចំណុចខ្សោយគឺមានគ្រប់ហើយស្អីបែងភ្នាល់ហើយនឹងបាបប្រមិតសាបគប់បាបប្រមិតឃើញទេកិរិយាសាបគប់នៅបាបប្រមិតជាប្រធាននៃសេចក្តីវិនិច្ឆ័យអានេះអត់និយាយរឿងរឿយរឿយទេឲ្យតែសាបគប់ឃើញទេឃើញពីអីឃើញកន្លែងខ្លះអារឿយរឿយអាកន្លែងខ្លះអត់ដាក់រឿយរឿយទេបាបប្រមិនបាច់សាបគប់ដល់ច្រើនដល់100ហ្នឹងហើយបកតាមបល័យនេះបល័យហ្នឹងហើយនេះអនុយោគោប្រាតប្រកបរឿយរឿយហ្នឹងហើយចឹងបល័យមួយចំហៀងចឹងបានអ្នកប្រាជ្ញខ្មែរយើងអស្ចារ្យត្រង់ថាលោកដាក់បល័យមកខាងអាដើម original មកហើយនឹងបកបើសិនជាលោកផ្លៀងផ្លាត់ក្នុងន័យណាមួយឲ្យអ្នកសិក្សាបល័យនឹងផ្ទៀងជាមួយបល័យចុះអាហ្នឹងបានវាអត់បាត់អាសំណៅដើមហ្នឹងហើយហើយបីដកអង់គ្លេសបីដកថៃអីដាក់ទៅសម្រាយមកអញ្ចឹងទៅចង់ដឹងថាវាយ៉ាងម៉េចយើងទៅផ្ទៀងមួយអាដើមអត់បានអស្ចារ្យបើអ្នកប្រាជ្ញខ្មែរយើងដាក់ហ្នឹងអាត្មាសរសើរមែនទែនចាប់ដើមតាំងពីលោកនៅជាប្រសង់សេដ្ឋាមកម៉េះណាខន្ធាវាចប់នៅពេលដែលលោកឡើងធ្វើជាសម្ដេចលោកអ្នកចាចាយប៉ុន្តែលោកចូលរួមធ្វើតាំងពីដើមមួយគ្នាហ្នឹងបាទអញ្ចឹងអា6ហ្នឹងកាលណាប្រកបរឿយរឿយអា5ខាងលើហ្នឹងជាប្រធាននៃសេចក្តីវិនិច្ឆ័យនៃភោគៈប៉ុន្តែដល់អាក្រមបាច់រឿយរឿយសែបគប់ខុសតែមួយក៏វិនិច្ឆ័យដែរឃើញទេហ្នឹងហើយចឹងបានព្រះអង្គឲ្យប្រយ័ត្នណាការសែបគប់ហ្នឹងប៉ិនយើងមិនសូវខ្វល់សោះមនុស្សយើងអត់សូវខ្វល់អារឿងសែបគប់មនុស្សអត់សូវខ្វល់ហើយជាគិតតែខ្លួនឯងមិនអីប៉ិនព្រះអង្គថាអត់ទេរឿងសែបគប់ថាការដែលយើងសែបគប់រឿយរឿយអាឥទ្ធិពលរបស់គេហ្នឹងចូលមកម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចដើមមួយអ្នកជក់បរិយដំបងអត់ដំបងអត់ដំបងអត់ដូចអាត្មាដំបងគឺដាច់ខាតអារឿងបរិយហ្នឹងដល់នៅមួយអ្នកជក់យូរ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 ជក់លេងមិនជក់មែនទេណាជក់លេងហើយអាត្មាជក់ឌឺទៀតអបងរាប់មួយដែលគាត់ធ្លាប់ធ្វើមេគាត់ហ្នឹងកាលអាត្មានៅរៀនពេញ4 5ឆ្នាំហ្នឹងក្នុងមួយឆ្នាំអាត្មាជក់2ខែប៉ុណ្ណោះឲ្យញោមដឹងហ្នឹងកាលហ្នឹងជក់ហ្នឹងមិនមែនជក់មែនទេណាជក់ឌឺជក់ជួយបំផ្លាញមើលកាលណាជួយប្រហិនឲ្យឆាប់អស់ពោះចិត្តលោកចេះថាឈប់ឈប់ឈប់មិនឃើញឈប់សោះណាហ្នឹងហើយហើយតែពេលជក់ជក់ជក់ចូលរៀនវិញមកឈប់ផឹងឃើញអាត្មាថាវាគ្មានស្អីទេវាលើតែចិត្តទេអាត្មាចឹងប្រាប់លោកចឹងណាបាទមើលកាលណាជក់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 ឥឡូវចូលរៀនវិញឈប់ប៉ិនដល់ពេលដល់ពេលវាធ្លាប់ញៀនអញ្ចឹងដល់ទៅបរៀននៅពោស័កនៅតែឯងតែឯងត្រេះត្រោះត្រេះត្រោះនឹកអាធ្លាប់ជក់ឃើញឯងជក់នៅនឹងមួយឆ្នាំប៉ិនអាឆ្នាំថ្លាំងរបស់អាត្មានឹងមិនញោមប្រុសគាត់ទៅគិតទៅញោមប្រុសឆ្លាតអាអាត្មាគេគិតថាគាត់ឆ្លាតព្រោះមនុស្សជក់បរិយលក់លាក់ក្លិនមិនចិត្តទេហ្នឹងហើយអ្នកជក់បរិយតែជក់ញៀនមែនទេលក្ខណៈអត់ចិត្តទេមានតែមនុស្សជក់ដូចគ្នាបានអត់ដឹងក្លិនតែយើងអត់ជក់ទៅនៅអ្នកទៅនៅចិត្តអ្នកជក់ក្លិនហ្នឹងហើយពេលនោះខ្ញុំប្រុសក៏លះអស់ហើយណាលះអស់ហើយស្រាក៏កាត់លះអស់បរិយក៏កាត់លះអស់ដឹងមិនអីអាដឹងថាគាត់ដឹងថាស្មាជក់ព្រោះស្មាលក្ខគាត់អានឹងតាំងពីមុនកាលនីរត់យូរហើយបានគាត់ថាអីសុខភាពអីអីគាត់និយាយធម្មតាអានេះដូចអូសទូកកំអយលាអានចាប់ត្រីបានកំអយល្អក់ទឹកហ្នឹង
គាត់មិនថាអីគាត់ថាហើយមានឆាន់បារីឆាន់អីដែរនៅឆ្ងាយពីញោមនៅតែលាក់គាត់ទៀតអឺល្អគាត់ថាល្អគាត់ថាមិនអីទេឲ្យតែមិនជក់មែនប៉ុន្តែចេះកុំឲ្យញោមតាមដានដឹងណាគាត់ថាលោតាញោមដឹងថាលោកកូនជក់អីញោមអត់ធ្វើអីទេលោកកូនធំហើយញោមមានទៅវ័យទៅអីកើតទៀតទេប៉ុន្តែញោមនឹងជក់វិញហើយផឹកវិញហើយផឹកហ្មងនេះផឹកស្រាតខោហ្មងហើយដើរប្រាប់គេពេញហ្នឹងថាហ្នឹងហើយញោមលោកគ្រូសានសុជាអូលោកគ្រូក្បាស់គេម្ដងហើយញោមអត់ទេណាតើគាត់ថាគាត់ធ្វើមែនមនុស្សអត់ងាយថាទេតើថាធ្វើមែនមិនដាច់ចោលទេហើយចឹងទៅអាត្មាប៉ុនមុនអាត្មាព្យាយាមផ្ដាច់បានដងដែរប្រាកដផ្ដាច់មែននិយាយទៅអាញៀនបារីនោះបាក់មែនណាទៅបានឆ្នាំមកក្របនឹងមកហើយកាលហ្នឹងត្រូវទៅទេសនាគេនៅខេត្តតកែវទៅមួយញោមនឹងឯងនៅសាលបារីម្ដងនោះក្នុងអត់ចោលទុកហាត់ទុកហាត់ខ្លះដល់ពេលទៅវត្តវត្តមរាវត្តនៅតកែវខាងកើតខេត្តបន្តិចហ្នឹងចូលក្នុងប្រគុណជក់ក្នុងប្រគុណហ្នឹងជក់លើកចុងក្រោយប្រាប់ថាសំឡាញ់ហ្នឹងបាត់ដើមនឹងលើកចុងក្រោយហ្នឹងណាជក់អីក៏ដាក់ក្នុងប្រគុណទៅឈប់មែនដាច់ប៉ាត់ហ្មងណាណាគាត់ជក់តាំងពីក្មេងមែនតើណាហ្នឹងហើយមិនបានអាត្មានាំមកមើលសង្កេលកៈសោតចង់និយាយរឿងអីមិញនិយាយពីទឹះហ្នឹងហើយហើយនិយាយពីមិត្តអាត្មាចង់និយាយពីមិត្តហ្នឹងហើយតោះក្នុងការប្រកបរឿងរឿងដើរលេងច្រកលហកអីអីនេះវាតោះនឹងតោះមិនតោះក្នុងការប្រកបដើរក្នុងច្រកលហក6កាលណាដើរមិនត្រឹមត្រូវដើរផ្ដេសផ្ដាសហ្នឹងវាយ៉ាងម៉េចមិនគ្រប់គ្រងទី1ក្រមមិនគ្រប់គ្រងរសារខ្លួនហ្នឹងមួយមានន័យថាខ្លួនយើងវាទៅជាទម្លាប់អាក្រក់ហ្នឹងហើយខ្លួនឯងមិនរសារខ្លួនឯងហ្នឹងទោសចាត់ជាទោសហើយខ្លួនមិនរសារខ្លួនហើយអ្នកនោះមិនឈ្មោះថាគ្រប់គ្រងរសារកូនប្រពន្ធទៀតឃើញទេមិនគ្រប់គ្រងមិនរសារកូនប្រពន្ធព្រោះខ្លួនឯងត្រូវមានទំនួលខុសត្រូវដដែលតំណេះលះហេតុលះហូតឈ្មោះថាមិនគេហៅថាមិនមាន responsible civility មួយទៀតមិនគ្រប់គ្រងមិនរសារទ្រព្យសម្បត្តិឃើញទេដើរទៅអត់មិនមានឈ្មោះថាជាអ្នកថែរសារទ្រព្យសម្បត្តិទី2មួយទៀតនេះឈ្មោះថាសេចក្តីរង្គាសតែងកើតមានក្នុងកន្លែងដែលខ្លួនទៅសេចក្តីរង្គាសមិនកាលណាយើងទៅដើរយកប្រលប់រហូតទៅដល់គេបាត់នេះបាត់នោះទៅគេសង្ស័យឃើញទេនឹងហើយពាក្យមិនពិតតែងធ្លាក់មកលើបុគ្គលនោះពាក្យមិនពិតត្រូវគេចោតខុសចោតប្រកាន់ខុសហ្នឹងហើយមិនស្រួលទេហ្នឹងហើយមួយទៀតឈ្មោះថាបំពេញនៅធោះជាទុកច្រើនអញ្ចឹងលទ្ធផលចុងក្រោយអ្នកដើរប្រទេសប្រដាសហ្នឹងនឹងជួបរឿងច្រើនហ្នឹងហើយថា
្រប់រឿងទាំងអស់ព្រះអង្គខ្វល់មួយយើងនិយាយប្រាប់ទាំងអស់អត់មានចន្លោះហ្នឹងហើយហ្នឹងហើយត្រូវហើយអចិត្តទោសក្នុងការដើរមើលលបែងមហោស្រព6ដែរហ្នឹងហើយគឺរបាំក្នុងទីណាក៏ទៅក្នុងទីនោះខានបានដែរញៀនវាទៅជាញៀនអាជាប់មហោស្រពហ្នឹងចម្រៀងក្នុងទីណាក៏ទៅក្នុងទីនោះឥឡូវគេហៅ concert ខនអីនោះទៅការប្រគំអានេះចម្រៀងអានេះប្រគំនេះលបាំពាក្យប៉ុនលបាំក្នុងទីណាក៏ទៅក្នុងទីនោះគេប្រជុំនិយាយរឿងព្រេងឥតប្រយោជន៍អារឿងឥតប្រយោជន៍នៅទីណាក៏ទៅទៅនឹងមានមុខរហូតណាពួកពីដើមច្រើនតែចាស់ចាស់ជុំនិយាយរឿងលេងណាអត់ប្រយោជន៍រឿងយៈរឿងបិសាចរឿងស្អីស្អីណាអាលបែងវាយគងក្នុងទីណាកាលនោះវាមានលបែងវាយគងវាយអីក្នុងទីណាក៏នៅក្នុងទីនោះអញ្ចឹងវាសិតទៅរឿងអត់ប្រយោជន៍ទាំងអស់វាទៅជាញៀនចុះទោសនៃការប្រព្រឹត្តលបែងភ្នាល់រឿយរឿយស្អីគេហ្នឹងទី1មានពីមិនមានពីតែកាលណាយើងឈ្នះគេគេមិនចាំសោកចិត្តឃើញហ្នឹងបើចាញ់គេគេតែងសោកសៅស្រោសម្បត្តិបុគ្គលហ្នឹងអ្នកចាញ់ហ្នឹងណាបើឈ្នះគេមានពីដល់ចាញ់គេស្ដាយណាហើយទ្រព្យសម្បត្តិដែលឃើញជាក់ស្ដែងតន់តន់ភ្នែកហ្នឹងត្រូវវិនិច្ឆ័យជាបានភ្លាមបន្តិចទៅអស់ទៅវិញគឺកើតទុកហ៎ហ្នឹងហើយហើយកាលបើទៅសាលាវិនិច្ឆ័យគេមិនជឿស្ដាប់ពាក្យឡើយអញ្ចឹងមនុស្សលេងលបែងគេមិនសូវជឿទេហ្នឹងហើយពួកមិត្តអាម៉ាតតែងបោះបង់ចោលតែជាប់លបែងគេមិនសូវស្អាតគប់ហើយអ្នកមិត្តអាម៉ាតក្នុងទីនេះគឺចង់និយាយពីពួកមនុស្សល្អមនុស្សគេមានឋានៈក្នុងសង្គមដឹងតែយើងអ្នកលេងលបែងគេមិនសូវហ៊ានក្បែរយើងទេហ្នឹងហើយហើយជាបុគ្គលដែលគេមិនត្រូវការដណ្ដឹងឬឲ្យកូនស្រីហ្នឹងហើយថាក្នុងនឹងព្រះអង្គដាក់ឈ្មោះថាជាគិហិវិន័យវិន័យរបស់កុហកនេះហ្នឹងហើយជីវិតរាល់ថ្ងៃនោះហ្នឹងហើយតែលបីថាអ្នកលេងលបីណាហ៊ានងាយឲ្យកូនមែនទេហ្នឹងហើយហើយបរោះបុគ្គលអ្នកលេងលបែងភ្នាល់ហ្នឹងមិនអាចចិញ្ចឹមកូនប្រពន្ធបានល្អទេហ្នឹងហើយអវេហវោហវាស់ពេញនឹងឯងស្មាតស្គាល់ច្រើនហើយអ្នកលេងលបែងអទោសនៃការសាបគប់បាបប្រមិតស្អីខ្ទេចនិយាយអស់លីងនៅនឹងអពួកជនចឹងបាបប្រមិតចឹងត្រូវស្គាល់បាបប្រមិតហ្នឹងស្អីគេពួកជនអ្នកលេងលបែងភ្នាល់ចាត់ជាបាបប្រមិតទី1ហ្នឹងមិតមិនល្អជនដែលជាអ្នកលេងស្រីដើរលេងស្រីជាលបែងហ្នឹងចាត់ទុកជាបាបប្រមិតទី2ជនដែលជាអ្នកលេងផឹកស្រាមនុស្សប្រមឹកអ្នកផឹកស្រាហ្នឹងជាបាបប្រមិតដែរហ្នឹងជនជាអ្នកបោកប្រាស់បញ្ឆោតអ្នកដតីដោយរបស់ខ្លែងគឺសបាបប្រមិតជនដែលជាអ្នកបំបត្តិកេងប្រវាញ់អ្នកដតីចំពោះមុខជនដែលជាអ្នកឆក់ដណ្ដើមទ្រព្យសម្បត្តិអ្នកដតីជនទាំងនោះជាបាបជាមិត្តជនទាំងនោះជាមិត្តជាសម្លាញ់របស់ជននោះឯងឈ្មោះថាជាបាបប្រមិតនឹងឯងហ្នឹងហើយមានណាមានណាឃើញប៉ុន្តែសួរថាក្នុងសង្គមយើងអត់ជៀសផុតទេរងឯងងាយជៀសផុតទេដូចអ្នកផឹកស្រាដូចអ្នកងាយអ្នកដើរលេងស្រីពេញល្បត់យុវវ័យអីហ្នឹងស្មារតីស្គាល់និយាយប្រាប់ស្មារតីទៅគឺអ្នកអាពីនេះច្រើនជាងគេហ
នេះស្រីហើយនឹងស្រានេះហ្នឹងហើយពេញនិយមពេញនិយមហើយឲ្យចម្រើនមកប្រទេសយើងហ្នឹងហើយសល់មួយហើយអាលោកលោកខ្លាំងខ្លាយហ្នឹងហ្នឹងហើយហើយទោសក្នុងការប្រកបរឿងនៅការខ្ជិលអខ្ជិលមានទោស6ដែរទោសមិនខ្លាំងអញ្ចឹងបានគេថាអូធ្វើធ្វើតាមពពុទ្ធខ្ជិលឯណាពពុទ្ធនិយាយតេះដៀលអាខ្ជិលហ្នឹងហ្នឹងអាខ្ជិលហ្នឹងអីគេថៃនមិទ្ធៈថៃនមិទ្ធៈក៏ងុយងប់ងងកុំថាទៅធ្វើការក៏ចម្រើនសមាធិក៏ដេកលក់ដែរអត់ហ្នឹងហើយអញ្ចឹងទោសរបស់វាស្អីគេមិនអាចឲ្យការងារសម្រេចដោយសារអីដោយអានថាតិចធ្វើការមកការណាលេះលេះថាតិចពេកមួយទៀតថាក្តៅពេកមួយទៀតថាល្ងាចពេកមួយទៀតថាព្រឹកពេកមួយទៀតថាឃ្លានពេកឃ្លានណាស់ហ្នឹងណាមួយទៀតថាស្រេកពេកហ្នឹងហ្នឹងពេករហូតណាច្រើនពោលអាងលេះឃើញទេច្រើនដោយការពោលអាងកិច្ចយ៉ាងនេះភោគៈទាំងឡាយដែលមិនទាន់កើតក៏ខានកើតផងឡើងផងភោគៈទាំងឡាយដែលកើតឡើងហើយក៏ដល់នៅសេចក្តីរិចរិលទៅវិញផងឃើញទេលេះចុះលេះឡើងទ្របដែលគួបានក៏អត់បានអាទ្របដែលមានគង់តែវិនាសឲ្យតែខ្ជិលហ្នឹងហើយថាពពុទ្ធប្រាប់ខ្ទេចហ្នឹងគង់ខ្ជិលហ្នឹងគង់ខ្ជិលហ្នឹងហើយស្អីក៏ដោយរៀនធម៌ក៏ដោយតែខ្ជិលអត់ចេះដូចគ្នាហ្នឹងហើយហើយណាហ្នឹងហើយលើតទៀតជុលទៅទៅទៅហ្នឹងហ្មងរៀនពាក្យប្រពុតម្ដងខ្ញុំស្ដាប់ថ្មច្រើនពេកហ្នឹងហើយអមនាលកហបដិបុតអ្នកត្រូវស្គាល់ពួកមនុស្សដែលមិនមែនជាមិត្តហើយក្រន់តែជាមិត្តផ្លอมមែនមិត្តមែនតែជាមិត្តផ្លอมមិត្តផ្លอมហ្នឹងមិត្តវាមិនមែនជាមិត្តនាំមកនៅសេចក្តីចម្រើនមិត្តផ្លอมផ្លอมមានន័យថាគ្រាន់តែជាមិត្តគ្រាន់តែបានជាគ្នាអញ្ចឹងទៅជាងការគ្រាន់តែដើម្បីប្រើប្រាស់យើងអញ្ចឹងទៅនៅក្នុងន័យហ្នឹងហ្នឹងហើយ use យើងអញ្ចឹងទៅហ่าតែមិត្តផ្លอมណាមិត្តហៃអើមិត្តគ្មានចេតនាធ្វើឲ្យយើងរីកចម្រើនទេមិនឃើញយើងមានបានអញ្ចឹងហ្នឹងហើយហ្នឹងហើយមិត្តអញ្ចឹងសបោក្នុងសង្គមយើងសបោមើលទៅដូចហឹកខែកហឹកខែកដល់ពេលមែនទែនបាត់អស់អាមិត្តផ្លอมវាច្រើវាបានលើទលំទលាជាងមិត្តបាបប្រមិត្តបាបប្រមិត្តហ្នឹងបើសែបគប់វិនាសតែមកតែបើមិត្តផ្លอมនេះខ្លះមិននាំឲ្យវិនាសទេតែមិនដែលគិតឲ្យយើងចម្រើនដែរខណៈអឺរាប់អានទៅរាប់អានទៅអ្នកខ្លះមិនមែនអ្នកដើរលេងស្រីស្រាអីទេប៉ុន្តែខណៈបានតែគ្នាអញ្ចឹងទៅវាដូចជាមិនដែលគិតយើងទៅជាមិត្តមែនទែនចង់ឲ្យយើងរីចម្រើនអីអត់ហ្នឹងមិត្តផ្លอมវាបានសម្ដៅនៃច្រើនណាហ្នឹងហើយលឿនតិចទៀតដល់នេះត្រូវស្គាល់មនុស្សដែលគិតយកប្រយោជន៍ខ្លួនថាមិនមែនជាមិត្តគឺជាមិត្តផ្លอมអញ្ចឹងមនុស្សហ្នឹងអត់ប្រព្រឹត្តបាយមុខក៏ដោយប៉ុន្តែគាត់គិតប្រយោជន៍គាត់ឃើញទេហ្នឹងហើយជាមិត្តផ្លอมមួយទី2ស្គាល់មនុស្សល្អតែសម្ដីល្អតែមាត់ទេណាប៉ុន្តែជាស្ដែងអត់ទេជាងកាលពេលរាប់អានដូចឲ្យយើងសង្ឃឹមណាស់អញ្ចឹងណា
ផ្លមដែរប៉ុន្តែមែនតើអត់ហ្នឹងហើយអាអ្នកត្រូវស្គាល់មនុស្សដែលនិយាយចាក់បណ្ដោយឲ្យគាត់ចិត្តថាមិនមែនជាមិត្តទេគ្រាន់តែមិត្តផ្លមផ្លមទៀតចាក់បណ្ដោយចាក់បណ្ដោយអត់ដែរជំទាស់យើងយើងថាតោះយើងទៅស្ដាប់ធម៌អូខេតោះតោះយើងទៅផឹកស្រាអូខេតោះគឺ always okay អានឹងព្រះអង្គថាមិនមិត្តទេមិត្តមែនតើណាតិចទៀតព្រះអង្គប្រាប់ថាទល់តែហ៊ានណែនាំហ៊ានឯកភាពយ៉ាហ្នឹងហើយហ្នឹងហើយដូចរាល់ថ្ងៃបើគេបួលផឹកស្រាមានណាហ៊ានហាមភាកច្រើនមែនទេហ្នឹងផ្លមអាខុសសោះហ្នឹងក៏គេអត់ហាមដែរហ្នឹងហើយហ្នឹងអ្នកត្រូវស្គាល់ថាមនុស្សជាសម្លាញ់ក្នុងការវិនិច្ឆ័យភោគៈទាំងឡាយមិនមែនជាមិនសម្លាញ់ក្នុងការវិនិច្ឆ័យភោគៈមានន័យថាតែជួបយើងហៅយើងទៅប៉ាវអស់ប៉ាវអស់មិត្តដែរមែនទេសបោហ្នឹងហើយនោះហើយហើយបានព្រះអង្គបំផែកមួយមួយទៀតនេះមនុស្សគិតតែប្រយោជន៍ខ្លួនឯងមិនមែនជាមិត្តគ្រាន់តែជាមិត្តផ្លอมត្រូវស្គាល់ដោយលក្ខណៈ4ទៀតថាចែកខ្ទេចគ្មានវិញណាស់ស្គាល់មនុស្សជាងព្រះអង្គទេហ្នឹងហើយហើយយើងទុកព្រះអង្គគ្រាន់តែថ្វាយអង្គមយោបន់មិនបើមិនរៀនពីព្រះអង្គមិនចេះអញ្ចឹងទី1មិត្តគិតយកតែប្រយោជន៍ខ្លួនហ្នឹង1ទី2មិត្តប្រាថ្នាយករបស់ច្រើនដោយឲ្យរបស់តិចមកយើងឧទាហរណ៍បើចែកអីបើថារស់ស៊ីជាមួយគ្នាអីហ្នឹងគឺថាយើងបានតិចគេបានច្រើនហ្នឹងហ្នឹងហើយចែកគ្នាអីសឡឹងយកអាខាងច្រើនដូចញោមអញ្ចឹងកាលរាប់អានគ្នាដល់ពេលចែកគ្នាគេរើសយកអាធំអស់លីគេទុកអាទូចទូចឲ្យគេថាម៉េចកូនគេគេចូលចិត្តតែហ្នឹងកូនគេអាទុកអាត្រីក្តិចក្តាច់ឲ្យទុកយើងអញ្ចឹងហ្នឹងហើយមិត្តផ្លอมគេមេចំណែកហើយគេយកអាត្រីស្អាត Hello គេមេចំណែកតែគេតែគេអ្នកឲ្យខ្លួនគេមកទអាអាត្មាជក់ដែរហ្នឹងមើលទៅអត់ប្រញាប់ណាណាទៅទៀតហ្នឹងហើយបងនិយាយពីអូខេហើយ
មួយទៀតទាល់តែមានភ័យទៅជួយធ្វើការរបស់មិត្តមានន័យថាបើអត់មានភ័យទេអត់តែជួយយើងទេដល់មានភ័យធ្វើមកជួយអញ្ចឹងទៅដើម្បីឲ្យយើងហ្នឹងហើយហ្នឹងហើយហ្នឹងហើយអឺមិត្តហ្នឹងគឺសំដៅដល់ការរាប់អាននឹងមិនប្រែថាស្រឡាញ់ទេហ្នឹងហើយណាមិត្តកន្លែងហ្នឹងប្រែថាជាការរាប់អានហើយមានភ័យមិនតែគាត់មានភ័យគាត់មានទុកទរៈអីចឹងទៅបានមកជួយនេះជួយនោះប៉ុន្តែបំណងមិនមែនជួយមែនទេនេះជួយដើម្បីបានប្រយោជន៍អីពីយើងហ្នឹងហើយចឹងហ៎សែបគប់មិត្តព្រោះហេតុតែប្រយោជន៍បើអត់ឃើញប្រយោជន៍អត់សែបទេស្រឡាញ់ឃើញអីហើយបានសែបគប់ហ្នឹងហើយអញ្ចឹងបានថ្មថាជួនកាលអ្នកមានខ្លះរមិតមែនតើអត់ឃើញទេអ្នកមានអ្នកធំហ្នឹងរមិតមែនតើអត់ឃើញគ្រាន់ធ្លាក់ខ្លួនគ្រប់អស់លីងអញ្ចឹងបានអង់គ្លេសគេថាភាសាអង់គ្លេសមួយថ្មឃើញគេថាឆ្កែបក់កន្ទុយដាក់អ្នកមិនប្រកាសថាអ្នកវាស្រឡាញ់អ្នកជាងនំប៉័ងក្នុងដៃរបស់អ្នកមិនស្រឡាញ់អ្នកឯងទេស្រឡាញ់នំប៉័ងទេហ្នឹងហើយអញ្ចឹងនឹងប្រមាណមកហ្នឹងព្រះអង្គហៅថាមិត្តដែលគិតយកតែប្រយោជន៍ខ្លួនហ្នឹងហើយអាមួយទៀតមិត្តល្អសម្ដីស្អីគេបានតមាត់ហ្នឹងហើយទីមួយគឺមិត្តទទួលរយៈតៈដោយរបស់ដែលកន្លងហើយមានន័យថាម៉េចឧទាហរណ៍ថាអរេអរិយៈឧទាហរណ៍ដល់ឥឡូវញាតិញោមមកពីស៊ីដនីមកអញ្ចឹងណាអាត្មាមកយឺតបន្តិចបើមកមុននឹងបន្តិចខ្នោខ្ញុំមួយទុំគឺលើកតាអោះឲ្យមកនិយាយល្អស្ដាប់ហ្នឹងហ្នឹងបើមកម្សិលមិញខ្ញុំធ្វើតប៉ែទៅម្ហូបអស់ថាអត់មានចន្លោះអឺនឹងអូហើយមើលកន្លងហើយទី2ទទួលរយៈតៈដោយរបស់មិនតាន់មកដល់នឹងអានោះដូចរឿងខ្នុលតដែរវាអត់តាន់ទុំនៅបន្តិចទៀតបើសិនជាមកទឹកអីចាំមកមកទឹកទៀតចាំមកខ្នុលខ្ញុំនឹងទុំល្មមនឹងដឹងតែគេត្រូវទៅវិញដឹងតែអត់បានស៊ីបើយើងស្ដាប់មើលទៅដូចចិត្តល្អដែរចឹងដូចយើងពឹងអីចឹងពឹងអីដូចថាពឹងជួយជូនទៅប៉ែតអីចឹងណាបើអាទឹកមុនអីឡានខ្ញុំនៅឬក៏បាទអាទឹកទៀតអីបានខ្ញុំជូនបានហ្នឹងលេះហ្នឹងអាសន្នពេលហ្នឹងហ្នឹងហើយជួយអត់បានទេហ្នឹងហើយតែមួយទៀតសង្គ្រោះដោយអំពើឥតប្រយោជន៍កាលកិច្ចទាំងឡាយកើតឡើងភ្លាមៗអាងរបស់ខូចខាតនេះដូចតែជូននោះអូយកុំតឡានខ្ញុំខូចកុំឲ្យខ្ញុំជូនទៅភ្លាមមែនទេប៉ុន្តែបើមិត្តមែនទេឡានខ្លួនឯងខូចខូចទៅមានវិធីសាស្ត្រផ្សេងទៀតដើម្បីជួយនឹងជិះតុកតុកទៅហៅ Uber ទៅខ្វះអីមែនទេប៉ុន្តែគាត់ចង្អុលវាខូចវាចេះវាចុះលេះរហូតហ្នឹងហើយហើយរឿងទាំងអស់ហ្នឹងគឺថាក្នុងសង្គមយើងនឹងមានព្រាចចឹងឯងមែនទេហ្នឹងហើយអត់អត់គុំកាត់លើក
នឹងថាថាមានមេរៀនទាំងអសម្រាប់ជីវិតយើងនឹងប៉ុណ្ណាឥឡូវគេយកតែសូត្រមន្តទៅសូត្រងៅក្នុងពិធីបុណ្យអញ្ចឹងបានខ្មែរចេះនិយាយលេងមួយប្អូនបានណាអញ្ចឹងថាគឺទៅរាល់ថ្ងៃហ្នឹងវិធីសាស្ត្រដែលធ្វើឲ្យអលេធัวព្រះអង្គគឺវិធីបុណ្យហ្នឹងមកពួកអីយកអាធัวស្ដាប់មិនបានយកទៅសូត្រហើយធ្វើតែប៉ុណ្្នឹងសូត្រតែប៉ុណ្្នឹងសូត្រតែប៉ុណ្្នឹងគឺថាងធ្វើល្អហើយធ្វើល្អហើយអញ្ចឹងណាដល់ធัวមែនតេនមានណាយកទៅនិយាយនេះនឹងហើយត្រូវហើយហើយព្រះអង្គមិនមែនប្រាប់តែទោសទេតិចទៀតព្រះអង្គប្រាប់ថាមិត្តមែនតើមិនមិត្តចាក់បណ្ដោយនេះមិត្តចាក់បណ្ដោយមានលក្ខណៈសម្គាល់ប៉ុន្មានយ៉ាងទៀតទី1បើមិត្តធ្វើអំពើអាក្រក់ក៏យល់ព្រមអត់ហាមទេឃើញទេណាធ្វើអាក្រក់ឲ្យធ្វើទៅអានឹងសិទ្ធិរបស់គេធ្វើទៅអត់ហ៊ានខ្លាចគេខឹងមិត្តធ្វើអំពើល្អក៏យល់ព្រមឃើញទេពេលល្អក៏ល្អដូចស្មាថាមិញហ្នឹងណានឹងវល់ទៅស្ដាប់ធោះអូខេទៅស្ដាប់តោះដកមេមួយអូខេតែអញ្ចឹងវាមានបានកែលម្អអីមិត្តពរនីគុណមិត្តតែគ្នាក្នុងទីចំពោះមុខអញ្ចឹងនៅពេលជួបមុខនិយាយល្អដល់ក្នុងទីកំបាំងមុខពោទោសមិត្តក្នុងទីកំបាំងមុខឃើញទេហើយអាត្មាគិតថាមនុស្សយើងមហាសែនសម្បូរបែបអរថ្ងៃហ្នឹងអញ្ចឹងបានអាត្មាអាត្មាអត់ងាយឃើញទេអាពីថ្ងៃហ្នឹងអាត្មាងាយនិយាយពួកអានអាត្មាធ្លាប់ដឹងអញ្ចឹងទៅវាអត់ប្រយោជន៍មែនហ្នឹងហើយប៉ិនមនុស្សរាល់ថ្ងៃខ្លះហានដល់ពីថ្ងៃហ្នឹងហើយហើយមនុស្សជេរតាម Facebook អត់ហ៊ានដាក់មុខខ្លួនឯងពិតទៀតដាក់រូបនេះរូបនោះចូលទៅពិតអាហ្នឹងចូលតែទៅហ្នឹងហើយកម្បាំងមុខហ៊ានតែចំពោះមុខអត់ហ៊ានល្បិចអមនុស្សក្នុងផ្លូវវិនិច្ឆ័យសម្លាញ់ជាសម្លាញ់នៅក្នុងផ្លូវវិនិច្ឆ័យហ្នឹងត្រូវស្គាល់ដោយហេតុ4យ៉ាងដែរទី1ជាសម្លាញ់ក្នុងកិរិយាប្រកបឬក្នុងការផឹកទឹកស្វឹងហ្នឹងហើយជួបគ្នាទៅតាមទៀមស្រាទៀមស្រែជប់លៀងអីចឹងណាហ្នឹងហើយចាឥឡូវជួបតាម Facebook ព្រោះចា Facebook អាចជួបហើយនិយាយដើមគេអីហ្នឹងអាហ្នឹងវាចូលដែរអត់ប្រយ័ត្នតាមអឺมันសំខាន់តែមុខផ្ទាល់ឬក៏មិត្តឆ្ងាយតាម Facebook ហ៎មិត្តផ្ទាល់ក៏បានមិត្តតាម Facebook ក៏បានឲ្យតែមានចិត្តចំពោះគ្នាបងថាតាថាមនុស្សកាលណាបើមានធៀបត្រូវគ្នាទោះបីនៅឆ្ងាយក៏ដូចនៅចិត្តហ្នឹងហើយពាក្យថាចិត្តគឺចិត្តដោយធម៌ហើយពាក្យថាឆ្ងាយឆ្ងាយដោយធម៌ដែរហ្នឹងតែធម៌ខុសគ្នានៅចិត្តគ្នាក៏ឈ្មោះថាឆ្ងាយដែរហ្នឹងហើយអត់អីទេមិត្តតាម Facebook ក៏បានស្មារតីហងៃរាប់អានមិត្តតាម Facebook ច្រើនដែរហ្នឹងហើយអពី2សម្លាញ់ក្នុងការប្រកបរឿយរឿយនៅក្នុងការដើរច្រកលហកគឺមិត្តណាដែលបបួលដើរទៅតាមច្រកលហកច្រើនហ្នឹងតំណេះតំណោះខុសកាលហ្នឹងឯងខុសកាលមានន័យថាកាលគេដេកឯងដើរកាលគេធ្វើការឯងដើរឃើញទេពេលវេលាត្រូវបំពេញកិច្ចការងារប៉ុណ្ណោះដែរពេលវេលាគេត្រូវដេកឯងនាំដើរឃើញសាខោហ្នឹងអាសម្លាញ់ក្នុងកិរិយាដើរមើលលបែងមហោស្រពហ្នឹងស្គាល់ជាមិត្តតែពេលដើរលេងទៅមើលមហោស្រពទេអាហ្នឹងក៏មិនជាមិត្តល្អដែរជាសម្លាញ់ក្នុងកិរិយាប្រកបឬនៅលបែងភ្នល់នាំទៅដើរលេងអីចឹងទៅមនាលខាប់ដោយវត្តនេះជាមិត្តក្នុងផ្លូវវិនេះតែបានសរុបនេះមិត្តមែនតែនយ៉ាងម៉េចមនុស្ស
បួនពួកនេះអ្នកត្រូវដឹងថាជាមិត្តមានសន្តានល្អគឺជាមិត្តមានឧបការៈអ្នកត្រូវដឹងថាជាមិត្តមានសន្តានល្អនេះទី1មិត្តរួមសុខទុក្ខអ្នកត្រូវដឹងថាជាមិត្តមានសន្តានល្អអញ្ចឹងពេលយើងមានសុខក៏ត្រេកអរជាមួយយើងពេលយើងមានទុក្ខក៏ជួយដោះស្រាយយើងនឹងអានឹងជាមិត្តមានសន្តានល្អប៉ិនថ្មាឃើញហ្នឹងហើយច្រើនតែរួមតែសុខដល់ទុក្ខបាត់អស់លីងនឹងខ្វះ fan គេហៅ idol មែនទេ idol idol ធ្លាក់ខ្លួនឈឺគ្រឹបតើណាបាត់អស់លីងអឺនងឯណោរ idol ថ្មីហ្នឹងណាទី2មិត្តប្រាប់ប្រយោជន៍អ្នកត្រូវដឹងថាជាមិត្តមានសន្តានល្អប្រាប់ប្រយោជន៍តាំងពីចំណេះដឹងបើនិយាយពីរបររស់ស៊ីត្រូវប្រាប់កន្លឹះត្រូវពន្យល់អញ្ចឹងណានឹងរៀនសូត្រក៏ជួយប្រាប់ថារៀនយ៉ាងម៉េចល្អប្រាប់ប្រយោជន៍ហើយមិត្តមានសេចក្តីឈឺឆ្អាលមួយទៀតឈឺឆ្អាលនៅពេលដែលយើងមានបញ្ហាមានអីគាត់នៅមិនសុខទេគាត់មិននៅមិនសុខមកកកាយរឿងយើងគឺថាធ្វើម៉េចឲ្យគាត់បានរួមចំណែកក្នុងការជួយយើងដឹងហើយថាមិត្តមានសន្តានល្អអានឹងមិត្តមានសន្តានល្អមានមិត្តផ្សេងទៀតហៅថាមិត្តមានឧបការៈផ្សេងទៀតអានេះគាត់មានសន្តានល្អអានេះមិត្តមានឧបការៈអ្នកត្រូវដឹងដោយស្ថាន4ដែរទី1រក្សាមិត្តដែលធ្វើប្រហែសគឺមានន័យថាពេលយើងធ្វើប្រហែសស្មារតីពេលយើងប្រព្រឹត្តអីភ្លាំងផ្លាត់អញ្ចឹងទៅជួយការពារយើងរក្សាយើងហ្នឹងណារក្សាសម្បត្តិរបស់មិត្តដែលធ្វើប្រហែសជាងកៅយើងទៅណាមកណីយើងអត់បិទទ្វារជួយបិទទ្វារឲ្យដល់ចិត្តល្អហ្នឹងណាយើងភ្លេចរបស់រើសទុកឲ្យមិនឲ្យថាឲ្យតែបានតែភ្លេចណាហ្នឹងហើយមួយទៀតជាទីពឹងពំនាក់នៃមិត្តដែលមានសេចក្តីភិតភ័យអញ្ចឹងនៅពេលណាដែលយើងមានភ័យគាត់តែងតែដាក់ខ្លួនមកអះអាងហ្នឹងហើយមិត្តយ៉ាងអញ្ចឹងបានព្រះអង្គថាមិត្តល្អមិនចាំបាច់ច្រើនទេមួយឬពីរហ្នឹង enough ហ្នឹងហើយការបើកិច្ចត្រូវការកើតឡើងហើយតែងជួយផ្ដល់ភោគៈជាទ្វិគុណជាងទ្រព្យដែលមិត្តត្រូវការនោះជួនកាលគាត់ត្រូវការប៉ុណ្ណេះទេជួនកាលឲ្យមិនធំប៉ុណ្ណឹងឯងអាចឲ្យច្រើនជាងហ្នឹងប៉ុន្តែមិត្តមែនតែនទៅវិញទៅមកណាហ្នឹងហើយនឹងហៅថាមិត្តមានឧបការៈមិនសម្បូរឯហ្នឹងប៉ុន្តែបានមួយលយមកមួយទៀតមិត្តរួមសុខទុក្ខនេះខុសៗគ្នាមិត្តរួមសុខទុក្ខស្គាល់ដោយឋាន4ប្រាប់នៅអាចកំបាំងរបស់ខ្លួនដល់មិត្តអញ្ចឹងមិនលាក់អាចកំបាំងរបស់គាត់ហ្នឹងក៏អត់លាក់យើងឯងព្រោះគាត់ trust យើងរួមសុខទុក្ខអទី2ជួយបិទអាចកំបាំងរបស់មិត្តនេះសំខាន់ណាស់ណាហ្នឹងមនុស្សចឹងមិនសម្បូរឯងហ្នឹងហើយជួយបិទអាចកំបាំងគាត់ក៏ប្រាប់អាចកំបាំងរបស់គាត់គាត់ដឹងពីយើងក៏យើងធំតាគាត់ហ្នឹងក៏អត់និយាយតទៀតប៉ិនថ្មមើលគ្មានឃើញមនុស្សហែកគ្នាហ្នឹងហើយគឺយកខ្លួនឯងជាតួឯងឯងដើម្បីហែកគេហ្នឹងគឺសម្បូរតាម Facebook ហ្នឹងហើយហ្នឹងវ
ាមិនសូវមានអញ្ចឹងណាលក្ខណៈអញ្ចឹងអត់សូវមានអមួយទៀតមិនបោះបង់គ្នាក្នុងគ្រាមានវិបត្តិសូម្បីជីវិតក៏ហ៊ានលះបង់ដើម្បីប្រយោជន៍មិត្តគឺមិត្តស៊ូបដូរជីវិតដើម្បីមិត្តអស់ចាហ្នឹងហើយអញ្ចឹងអ្នកត្រូវស្គាល់ថាមិត្តសន្តានល្អដោយប្រការៈប៉ុណ្ណឹងរួមសុខទុក្ខជីវិតមានសន្តានល្អហ្នឹងរួមសុខទុក្ខឡើយហ្នឹងមួយទៀតមិត្តប្រាប់ប្រយោជន៍ទៅស្គាល់ដោយលក្ខណៈមិនពាក្យប្រយោជន៍ក្នុងទីនេះមិនសំដៅទៅលើទ្រព្យសម្បត្តិទី1ហ៊ានហាមមិត្តឲ្យឃ្លាតចាកអំពើអាក្រក់អានេះរឹតតាក្រអត់ងាយមានមិត្តណាហាមមិនឲ្យធ្វើអំពើអាក្រក់ទេហ្នឹងហើយនោះគេខឹងហ្នឹងហើយទី2ដឹកនាំមិត្តឲ្យតម្កល់នៅក្នុងអំពើល្អមួយទៀតឲ្យបានលើពាក្យដែលមិនធ្លាប់បានពាក្យដែលមិនធ្លាប់បានគឺពាក្យល្អល្អមេរៀនល្អល្អដែលមិនធ្លាប់ចេះមិនធ្លាប់ដឹងហ្នឹងគឺឲ្យចេះអត់លាក់ហើយប្រាប់ផ្លូវឋានសួគ៌ណាផ្លូវល្អផ្លូវប្រព្រឹត្តល្អទៅសុគតិភពយ៉ាងម៉េចយ៉ាងម៉េចហ្នឹងប្រាប់ពិតប្រាកដហ្នឹងហៅថាមិត្តប្រាប់ប្រយោជន៍ហ្នឹងមួយទៀតមិត្តឈឺឆ្អាលត្រូវស្គាល់ដោយឋាន4ដែរគឺជួយព្រួយចិត្តពីព្រោះមិត្តមានសេចក្តីវិនិច្ឆ័យជួយមិនបានទេប៉ុន្តែចិត្តហ្នឹងវាព្រួយឃើញទេឈឺចាប់របស់មិត្តហ្នឹងវាឈឺរបស់ខ្លួនឯងណាហ្នឹងជួយត្រេកអរចំពោះមិត្តដែលបានសេចក្តីចម្រើនអត់ចំណែនឃើញទេអតតឹងតោះនឹងមនុស្សដែលពោលទោសមិត្តអញ្ចឹងណាមកមកលើកទោសញេញៃមូលបង្កាច់មិត្តគាត់ហ្នឹងគាត់ហ៊ានចេញមុខការពារហ្នឹងហើយហើយនឹងសរសើរតែមនុស្សដែលពរនីគុណមិត្តអញ្ចឹងបើនរណាលើកពីសក្តីល្អរបស់មិត្តយើងហ្នឹងក៏យើងសរសើរអ្នកហ្នឹងថាជាមនុស្សស្គាល់ហេតុផលជាមនុស្សស្គាល់មនុស្សល្អហ្នឹងហើយហ្នឹងហៅថាមិត្តឈឺឆ្អាលនឹងតួតួករណានឹងឯងហ្នឹងហើយតែវាអាចលាយគ្នាឯងបឋិជននិយាយរួមទៅបឋិជនអញ្ចឹងបានព្រះអង្គថាអកុសលជាបច្ច័យនៃកុសលវាមិនមែនសុទ្ធតែជាករណាជាងការវាទោមមនុស្សដែរតែវាជាបច្ច័យឲ្យធ្វើសេចក្តីល្អហ្នឹងហើយព្រោះបឋិជនណាទៅអត់មានអាហ្នឹងតែប៉ុន្តែយើងសិក្សាឲ្យដឹងនេះនេះបានដល់ទឹស6ទឹស6ហ្នឹងទឹសម៉េចចាំមុននឹងដល់ហ្នឹងសង្ឃេលកៈហ្នឹងចេះមកកណោបាត់ឃើញព្រះអង្គពងវៀងហ្នឹងចង់និយាយរឿងទឹស6តាប៉ុន្តែមុននឹងដល់ទឹស6នោះស្ដាប់ឡើងចំហមាត់ស្គាល់មនុស្សអស់លីងមនុស្សអាក្រក់មនុស្សល្អមនុស្សល្មិចដឹងអស់លីងហ្នឹងហើយដល់អញ្ចឹងបានមកដល់ទឹស6ហ្នឹងមនីលកហបដិបត្តិអ្នកត្រូវដឹងទិស6ដូច្នេះមេដាបេដាអ្នកត្រូវដឹងថាជាទិសខាងកើតអាចារ្យត្រូវដឹងថាជាទិសខាងត្បូងកូនប្រពន្ធអ្នកត្រូវដឹងថាជាទិសខាងលិចមិត្តអាចារ្យមិត្តអាមាត្យមិត្តភ័ក្ររាប់អានគ្នានឹងអ្នកត្រូវដឹងថាជាទិសខាងជើងទាសៈនិងកម្មកអ្នកត្រូវដឹងថាជាទិសខាងក្រោមសមណព្រាមអ្នកត្រូវដឹងថាជាទិសខាងលើហើយបំបែក1ទៀតណាអញ្ចឹងការថ្វាយបង្គំទិសរបស់ព្រះអរិយបុគ្គលមិនមែនលើកដៃថ្វាយបង្គំទៅចឹងទេគឺការប្រតិបត្តិធម៌
ហ្នឹងហើយហើយបានព្រះអង្គប្រាប់នេះមនីខាបតិមេដាបេដាជាទិសខាងកើតកូនត្រូវទំនុកបំរុងដោយស្ថាន5ទី1ត្រូវតាំងចិត្តថាអាត្មាអញមេដាបេដាចិញ្ចឹមរក្សាហើយយ៉ាងណាចិញ្ចឹមគាត់វិញមិនមែនទៅស្វែងអង្គមទិសនឹងទេទួលនទីណាទី2នឹងជួយធ្វើការងាររបស់គាត់ការងារតិចតួចអីដែលគាត់ធ្វើបង្កើតមិនបាច់គាត់ប្រើទេហើយតំកល់វងតកូលឲ្យបានល្អប្រតិបត្តិឲ្យសមជាអ្នកទទួលមរតកហើយចុងក្រោយអតិទិកណានុពទានចំពោះមេដាបេដាដែលចែកឋានទៅហើយមនីកាបតិបត្តិមេដាបេដាជាទីខាងកើតដែលកូនទំនុកបំរុងដោយឋាន5យ៉ាងនេះហើយរមែងអនុគ្រោះកូនដោយឋាន5យ៉ាងនេះវិញគឺហាមកូនចាអំពើអាក្រក់ឲ្យកូនតម្កល់នៅក្នុងសេចក្តីល្អឲ្យកូនសិក្សារៀនសូត្រសិលសាស្ត្រចំណេះដឹងទូទៅនោះហើយដណ្ដឹងស្វារមីភរិយាឲ្យកូនហើយនឹងចែកទ្រព្យសម្បត្តិឲ្យសិតតារឿងរ៉ាវក្នុងជីវិតដែលយើងត្រូវរៀននឹងឯងមានច្រើនទៀតទុកមើលខ្លួនឯងចុះណាបាទនិយាយមិនអស់ច្រើននឹងគឺថាការប្រោប្រាសទាសកម្មកោយ៉ាងម៉េចយ៉ាងម៉េចព្រះអង្គប្រាប់ទាំងអស់ហើយគេថាទៅស្ដាប់ធម៌ពុទ្ធមិនធម៌ពុទ្ធទេធម៌យើងហ្នឹងពុទ្ធពុទ្ធអ្នកប្រាប់សោះហ្នឹងនេះមើលទាសនឹងកម្មកោព្រះអង្គប្រាប់ទៀតបើយើងមានអាជីវកម្មមានទាសកម្មកោមានកលីកម្មកោឯហ្នឹងនេះថាម៉េចដោយចាត់ចែងការងារតាមកម្លាំងហើយលោកបយលក្នុងអត្ថកថាតាមកម្លាំងម៉េចការងារណាសមគួរសម្រាប់ស្រីការងារណាសមគួរសម្រាប់ប្រុសលេងឲ្យលីយកស្រីស្រីទៅលីកម្លាំងតាមជំនាញតាមអីចឹងណាតាមកម្លាំងនិងតាមជំនាញដោយការឲ្យថ្លៃឈ្នួលផតតាហានឹងថ្លៃឈ្នួលថ្លៃឈ្នួលនេះលោកបយលទៀតមិនមែនត្រឹមតែប្រាក់ខែប៉ុណ្ណាប៉ុណ្ណឹងទេគឺមានអាប្រាក់គេហៅ bonus មានស្អីស្អីដូចអូស្ត្រាលីគេធ្វើចឹងហ្នឹងអើពេលឈឺថ្កាត់អីយើងយកចិត្តទុកដាក់មើលហ្នឹងហើយការបែងចែកនៅរបស់មានរសជាតិចម្លែកឧទាហរណ៍ថាបានអីឆ្ងាញ់មកចឹងក៏ហៅគ្នាមកហូបមួយគ្នាអីចឹងណាហ្នឹងហើយដើម្បីបង្កើតការស្និទ្ធស្នាលហើយមិនប្រើឲ្យលើសកម្លាំងទេឲ្យឈប់សម្រាកនៅសម័យសំគួរដូចជាសម័យកិច្ចចូលឆ្នាំនខត្តរឹកឬក៏ស្អីស្អីឲ្យសម្រាកឃើញទេកន្លែងហ្នឹងពាក្យថាចែកហ្នឹងរហូតក្នុងអត្តកថាលោកបយលកានាព្រោះកន្លែងហ្នឹងថាធ្វើរហូតដល់កលីកម្មករហ្នឹងមិនមានអារម្មណ៍ថាគាត់នឹងជា boss គិតថាដូចជាបងប្រុសដូចជាអីអីចឹងដល់ហើយវាបានការស្មោះត្រង់មកវិញហ្នឹងហើយនេះដល់ហើយកាលណាធ្វើល្អអញ្ចឹងទៅទាសកម្មករប្រកបជាធ្វើនៅរឿង5យ៉ាងមកវិញនេះគឺក្រោកឡើងធ្វើការមុនជីវាយដោយយកចិត្តទុកដាក់ឃើញណាឈប់ធ្វើការងារក្រោយជីវាយហ្នឹងហើយពោះការងារមែនតើមិនមែនតែរឿងដើម្បីបំពេញម៉ោងដើម្បីតែឲ្យគ្រប់ដើម្បីតែប្រាក់ខែហ្នឹងហើយនៅការយកចិត្តទុកដាក់ទៀតកាន់យកតែរបស់ដែលជីវាយនៃឲ្យมันមានដៃមានជើងលួចក្នុងនឹងពួកឥឡូវគេដាក់កាមេរ៉ាហ្នឹងធ្វើការងារឲ្យជីវាយនេះដោយយកចិត្តទុកដាក់នំកិត្តិគុណរបស់ជីវាយទៅទីថ្លែងក្នុងទីនោះនោះអត់ដើរនិយាយដើមមេទេឃើញហ្នឹងហ่าសើមេ
ហើយដល់ពាក្យហ្នឹងវាលឺដល់មេឲ្យងន់ទៀតឃើញឆ្លាតហើយដល់អញឡើងដល់និយាយដល់មេថាអើយនៅក្នុងហ្នឹងមកមកបសោតហ្នឹងអត្តកថាលោកឲ្យឈ្មោះថាជាគិហិវិន័យគិហិហ្នឹងគោស្រែហោស្រែជាវិន័យរបស់កុហកវិន័យកុហកគួរបដិបត្តិប៉ុណ្ណាគឺមាននៅក្នុងទាំងអស់នឹងឯងប្រចាំជីវិតមាននៅក្នុងនឹងទាំងអស់នឹងឯងមានច្រើននោះនឹងមានពេលបើកមើលបេដកលេខ19ទំព័រទី6ហ្នឹងមិញហឹង7ហ្នឹងឯងអឺញាតិញោមមើលតាមផេកអីចឹងដែរដោនឡូតពីផេកអឺនេះ5000ឆ្នាំមានល្អល្អច្រើនណាស់អាត្មាជឿការថ្មអង្គុយមើលបេដកសុបាយចិត្តហើយមិនដឹងថាភាគរយនៃប្រជាជនយើងបានរៀនប្រមាណទេវិពាកប្រពុតនោះគាត់ចេះតែសម្មាសម្មារហូតនៃតិបិសោសូនមិនដឹងប្រមាណលៀនចប់អីទេតែពាក្យអញ្ចឹងអញ្ចឹងយើងអត់នំនេះយកទៅរៀនហ្នឹងហើយជប៉ុនគេបោះពុំរាប់ម៉ឺនក្បាលទៅដាក់គ្រប់គាត់នៅស្រុកខ្មែរហើយដាក់ទុកទៅក្នុងទូទៅមានណារៀនហើយនិយាយរួមទៅបីដកបើអត់ដឹងក៏មិនរៀនជួនកាលអានទៅប៉ះកន្លែងពិបាកហ្មងកន្លែងខ្លះអានទៅសិតតាពាក្យបាក់បាក់ប៉ិនបើមានអ្នកបង្ហាញដូចស្មានលើកឡើងស្មានដឹងកន្លែងណាញាតិញោមយល់បានមានចំណុចមួយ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 មើលទៅយល់មកហ្នឹងហើយប៉ិនកន្លែងខ្លះដូចបីដកហ្នឹងហើយព្រោះតែបើអត់ដឹងកន្លែងយើងអត់ចេះមើលអត្តកថាដាក់ទៅងើងក្បាលបន្តិចទៅបោះចោលហើយអញ្ចឹងហើយយើងបន្ទោសម្បានទេថាម៉េចបានយកបីដកយកទៅទុកចោលអញ្ចឹងវាអត់យល់មែនហ្នឹងឧទាហរណ៍និយាយពីកម្មអីបព្វាទនីយកម្មអភិនកម្មលោកអត់ប្រែប៉ុណ្ណឹងនៅតែពាក្យដើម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 ហ្នឹងហើយអភិនកម្មដែលគេសូត្របកខ្មែរអឺធាតុពិតអត្តកថាបញ្យលហើយតែដល់មានសេចក្តីព្យាយាមហ្នឹងមែនតើមើលអាហ្នឹងហើយយើងទៅមើលខមមិនតរីទៀតហើយដល់អញ្ចឹងនឹកតែខ្វះព្យាយាមបើមិនកើតវាតលមានអ្នកនាំហ្មងនឹកយើងភ័យច្រើនដល់ថាតេតេឲ្យទៅអង្គុយមើលខ្លួនឯងហើយហើយតែចឹងញាតិញោមចេះថាងឲ្យតលប់ចេះចេះណាលោកខ្លាំងមិនតន់ស្គាល់គ្រាប់បីដកមិនហ្មងហ្នឹងហើយលោកមើលយ៉ាងច្រើនមើលថាសភៅគេសរសេរតូចតូចហ្នឹងជួនកាលទៅស្ដាប់អង់គ្លេសបានទៅទៅរៀនតាពីពួកអង់គ្លេសយល់ធូរតិចតិចហ្នឹងមកវិញមកចឹងដល់លើបារាហើយក៏ដកទីនេះដកដែរមិនបានបារាពាក្យសុតពីបីដកដែរហ្នឹងហើយវាព្រះអង្គសម្ដែងបន្ទាប់ពីមង្គលសូត្រមង្គលសូត្រដូចនៅ3ដកលេខ52អាត្មាអត់អានរដ្ឋទាំងអស់ហែអាត្មាស្រាវជ្រាវចំចំណុចឧទាហរណ៍ដូចនេះ3ដក scan យកមួយមួយនេះ52នេះមានធូរល្អល្អច្រើនគៀថាធម្មបទក្នុង52ហ្នឹងនេះនៅពពាំងកាមាធម្មាអីហ្នឹងនៅក្នុង3ដក52ឲ្យញាតិញោមបើកមើលមកនេះពុទ្ធាងសរណង្គឆាមិនេះនេះពាក្យព្រះអនន្តនេះលោកសូតនេះសិល5មិញសិក្ខាបទបាណាតិបាតាមានក្នុងនោះទាំងអស់ប្រមចារ្យៈសិល10ហើយពិចារណាកេសាលោមីនេះអិតអដ្ឋិមស្មង្ការយេកាយនេះមានសក់រោមកញ្ចក់ស្បែកឯហ្នឹងនេះវាដល់52នេះហ្នឹងហើយកន្លែងសាមណេរបញ្ហានេះគួរសិក្សាបដោះបញ្ញាដូចថាឯកនាមកੰងធម្មជាតិឈ្មោះតែមួយគឺអវ័យ
ហើយដល់អាយ៉ៃគេយកទៅច្រៀងនៅណាប្រទេសបដាហ្នឹងគេថាណាព្រះអាទិត្យឯណាទៅហ្នឹងធម្មជាតិតែឈ្មោះតែមួយដែលមិនអាចអត់បានគឺសត្វលោកតាំងនៅបានដោយអាហារណាឈ្មោះទី2គឺនាមនិងរូបឈ្មោះទី3គឺវេទនា3មានសុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនាធម្មជាតិឈ្មោះទី4គឺអរិយសច្ច4ធម្មជាតិឈ្មោះទី5គឺឧបាទានខន្ធ5ធម្មជាតិឈ្មោះទី6គឺអាយតនៈក្នុង6ធម្មជាតិឈ្មោះ7គឺបុញ្ញាគៈ7អង្គធនីការត្រាស់ដឹងធម្មជាតិឈ្មោះថា8គឺអរិយវៈអង្គ8ធម្មជាតិឈ្មោះ9ឈ្មោះសត្តវៈ9 10គឺបុគ្គលហៅថាព្រះអរហន្តដោយអង្គ10សត្តាវៈគឺទីជាទីអាស្រ័យនៃសត្វលោកសត្តៈនិងអវៈសត្វលោកនឹងមាន9ផ្សេងគ្នាទី1ដូចជាអានឹងដល់រៀនពីប្រភេទនៃការបដិសន្ធិខុសៗគ្នាភូមិទាំងអស់31ក៏ប៉ុន្តែទីអាស្រ័យនៃសត្វមាន9ប្រភេទឧទាហរណ៍ដូចនេនតកាយោអេកតសញ្ញៃអញ្ចឹងមួយតាទីក្នុងអបាយសัตว์ហ្នឹងបដិសន្ធិដោយចិត្តតែមួយក៏ប៉ុន្តែកាយវាផ្សេងគ្នាហ្នឹងហៅថាមួយដល់មនុស្សយើងនេនតកាយោនេនតសញ្ញៃបដិសន្ធិដោយចិត្តផ្សេងគ្នាខ្លះមហាវិបាកឌួងទី1ទី2អញ្ចឹងទៅហើយរាងកាយខុសគ្នាទៀតហ្នឹងហើយហ្នឹងជ្រៅបន្តិចអង្គធននៃការត្រាស់ដឹងមានសតិជាដើមមានសតិសម្ពុឆេង្គៈអីចឹងហ្នឹងហើយណាតរៀនបណ្ដឹងវិរិយៈសម្ពុឆេង្គៈព្យាយាមដើម្បីត្រាស់ដឹងហ្នឹងអហើយពហូនេះមង្គលសូត្រនៅក្នុងហ្នឹងទាំងអស់ហ្នឹងអញ្ចឹងអាយេសន្តាអត់មាននៅក្នុងបិដកដូចថ្មនិយាយអញ្ចឹងយេសន្តារៀបរាប់ថាយើងនឹងសូត្រឥឡូវនេះអាហ្នឹងលោកតែងផ្សេងហ៎ក៏ប៉ុន្តែក្នុងបៃតងអត់មាននិយាយតែដើមដើមមកបៃតងនេះមិនសែបគប់ជន់ពេលសែបគប់បណ្ឌិតអីណានេះណាលេខ52មានល្អច្រើនញាតិញោមអាចបាទរតនៈសូត្រក៏នៅក្នុង52និធិកណ្ដសូត្រនឹងក៏ល្អដែរនិយាយពីប៉ុនឯណានេះនេះនេះករណីយមេតសូត្រការចម្រើនមេត្តាក៏នៅនឹងនេះមើលច្រើនទៅក៏មើលខ្លីអានេះកំណត់មិនយកទាំងអស់ទេប៉ុន្តែយើងមើលទៅជ្រះថ្លាវាបែកកំណត់ច្រើនដល់ហើយយើងស្កប់យល់កន្លែងណាមួយដែលយើងចូលចិត្តណាលោកចាស់ណាបងមានការចម្រើនមេត្តាទៅចម្រើនគ្រប់ខណៈទេវលាហ្មងលោកចាស់ហើយក៏នៅក្នុងហ្នឹងនេះយើងតើកាលណាយើងនិយាយថាគ្រប់គ្រាដែលពាក្យយើងនិយាយយើងតឹងចិត្តផ្អឹសឥឡូវដោយសារអីដោយសារយើងមិនដឹងថាត្រូវចម្រើនម៉េចឲ្យគ្រប់បើចិត្តធ្វើនេះធ្វើនោះបើខាន់ថាវាផ្ដើមពីការយល់សិនផ្ដើមពីការយល់សិនថាមេត្តាហ្នឹងលក្ខណៈយ៉ាងម៉េចនេះនៅចំបញ្ចប់ហ្នឹងអញ្ចឹងណាករណីយមេតសោតមិនសូទេពាក្យថាចម្រើនមិនសូអានេះយើងគ្រាន់តែរៀនឲ្យយល់ concept វាទេ
នេះករណីយមតកុសលេលោកបញ្យលថាកិច្ចណាដែលរិយកប3ធ្វើជាការបញ្យលហើយបញ្យលថាម៉េចសុខណោវានេះតាំងចិត្តចំពោះសត្វថាសត្វទាំងឡាយទាំងពួងសូមឲ្យមានសេចក្តីសុខឲ្យមានសេចក្តីក្សេមឲ្យមានខ្លួនដល់នៅសេចក្តីសុខចុះសត្វមានជីវិតទាំងណាយទាំងណាក៏ដល់ចុះទោះមានការវេលក្តីខ្លីក្តីយើងថាតាមរបស់យើងដល់ឲ្យតែយើងយល់សិនហ្នឹងហើយប៉ណ្ណពីលើមកលោកបញ្យលទេហើយចម្រើនចម្រើនយ៉ាងម៉េចវិញក្នុងន័យថាមេដាថ្នមរសាបុត្រដែលកើតពីខ្លួនជាកូនតែមួយដោយអាយុមានស្មើដោយជីវិតយ៉ាងណាមិញបុគ្គលគួរចម្រើនមេត្តាចិត្តមិនមានប្រមាណចំពោះសត្វទាំងឡាយទាំងពួងយ៉ាងនោះឯងអញ្ចឹងវិធីសាស្ត្រនៃការចម្រើននោះមិនចម្រើនចំពោះតែនឹងយើងស្រឡាញ់ទេហើយឲ្យដល់កម្រិតមែនទែនបើយើងមានកូនតែមួយយើងស្រឡាញ់យ៉ាងម៉េចគឺពង្រីកចិត្តនឹងឲ្យស្រឡាញ់សត្វទូទៅយ៉ាងណាប៉ុន្តែងាយហ៎ងាយហ៎ណាប៉ះកូនអញតិចមើលមែនទេនឹងឲ្យមកថាខ្លួនឯងមិនលំអៀងយ៉ាប់មកនឹងហើយនេះចម្រើនពេលណាថាតើពេលណានេះបុគ្គលអ្នកចម្រើនមេត្តានោះទោះឈួរក្តីដើរក្តីអង្គុយក្តីដេកក្តីជាអ្នកមានសេចក្តីងោកងក់ទៅប្រហែលក្តីមានតែពេលអត់ងុយដេកក្នុងន័យហ្នឹងគឺជាអ្នកមិនដេកលក់អស់កាលត្រឹមណាគួរតម្កល់នៅសតិនោះអស់កាលត្រឹមនោះបណ្ឌិតទាំងឡាយពោលនៅកិរិយានោះថាជាព្រំវិហារក្នុងសាសនានេះឃើញពាក្យសាសនាព្រះអង្គអត់មានខ្លាចប្រើណាមែនសូត្រទេទី1រៀនពីវត្ថុបំណងរៀនពីសេចក្តីត្រូវការរបស់សត្វលោកអញ្ចឹងអាតួមេត្តាធម៌នោះវាកើតក្នុងចិត្តយើងហ្មងហើយនៅពេលដែលវាមេត្តាចេញមកមែនយើងតាំងចិត្តទេគឺចិត្តអនុគ្រោះចិត្តរាប់អាននឹងវាចេញមកអូតូម៉ាទិកហ្មងហ្នឹងហើយហ្នឹងហើយឧទាហរណ៍ដូចនាងឧត្តរានៅពេលដែលនាងសេរីមាយកទឹកក្តៅជួមកចាក់អញ្ចឹងនាងចិត្តតាំងចិត្តឡើងតិចស្រេឃើញនាងដូចជាកូនអញ្ចឹងអត់មានសោតរឿងហ្នឹងទេប៉ុន្តែចិត្តវាចេញមកអញ្ចឹងវាផ្ដើមពីការយល់ពីវត្ថុបំណងរបស់សត្វទាំងអស់ថាពួកសត្វសិតតែចង់បានសុខសរុបមកគឺការស្វែងយល់ការណែយល់មកអាមេតាវាចេញបើអត់យល់ទេបានតែសោតទេសពេសត្តាអវេរិយហនតសុខិតាហនតសត្វទាំងឡាយទាំងពួងជាសោតបើណាប៉ះតិចមិនបានទេហ៎នឹងឲ្យដូចពីម្ដងពីរហ្នឹងហ្នឹងមេត្តានឹងបើយើងយកទៅជាសមាធិក៏បានដែរនៅពេលដែលយើង train យើងស្ងប់ទៅគឺមេត្តានុសតិពឹងឲ្យជាមួយនឹងមេត្តានុសតិហ្នឹងឲ្យចិត្តយើងនឹងផ្ដោតយកអារម្មណ៍មេត្តាហ្នឹងប៉ុន្តែវត្ថុបំណងរបស់ពុទ្ធមិនរឿងហ្នឹងឯនេះជាការ train របស់យើងថ្នាក់មតៃថ្នាក់មតៃហ្នឹងយើងគិតទៅអស់សត្វទាំងឡាយហ្នឹងពេលយើងអត់ធ្វើអីណាអាហ្នឹងរៀនទេរៀនថ្នាក់មតៃទេហ្នឹងប៉ុន្តែអ្វីដែលព្រះអង្គចង់ឲ្យចម្រើនវាពាក់ព័ន្ធពីការយល់ទេហៅថានិយាយស្រាប់តែគេធ្វើឲ្យយើងខឹងភ្លាមតែខាងហ្នឹងយើង deal ជាមួយនឹងបញ្ហាហ្នឹងពេលណា
ណាបើយើងកាត់ចិត្តអនុគ្រោះពេលហ្នឹងដូចគ្នាវាល្ងងគ្នាមិនដឹងយើងអនុគ្រោះហ្នឹងចេញឃើញហ្នឹងវាកាត់វាការយល់អនុមុទិតាមុទិតាទេមុទិតាមេត្តានេះការរាប់អានយើងមើលសត្វទាំងអស់សត្វតគូឲ្យរាប់អានទាំងអស់ក្នុងនេះអញ្ចឹងសគូឲ្យស្រឡាញ់ស្រឡាញ់ដោយមេត្តាបើមុទិតាឃើញគេបានសុខទៅយើងបងយើងថាបងអោនអញ្ចឹងក៏យើងនៅជាប់ពាក្យទៀតអាលក្ខណៈមុទិតាមែនទែនកើតឡើងឃើញគេបានសុខទាំងក៏ត្រេកអរមួយគេហ្នឹងអត់ធ្វើទេចិត្តយើងអត់ធ្វើទេវាចេញមកអញ្ចឹងមកដល់យល់ថាគេសមតបានអញ្ចឹងវាកើតពីការយល់តែបើវាអត់យល់ថាគេសមតបានច្នៃភ្លាមឃើញទេព្រោះមេត្តាហ្នឹងអាមុទិតាហ្នឹងវាកើតពីការយល់ទេណាកើតពីការយល់យើងថាអូចម្រើនមុទិតាហ្នឹងថាទេប៉ុន្តែបើវាចម្រើនមែនទេកើតពីការយល់យល់ថាគេសមតបានឧទាហរណ៍ថាឥឡូវមនុស្សណាដែលយើងស្អប់ចុះប៉ុន្តែប្រាប់តកត់កំពុងពិបាកបាក់គាត់មានទៅមានទៅវាមាន2ដែលត្រូវអាមុទិតានឹងវាកាត់ឡើងទី1គាត់បានសុខគ្រួសារគាត់ក៏បានសុខគិតវែងណាគាត់មិនសុខតែឯងគ្រួសារគាត់ក៏បានសុខទី2អញមិនពិបាកទៅជួយវាឲ្យវាមានទៅចុះវាអអញ្ចឹងណាបើវាក្រអញពិបាកមើលពិបាកជួយវាទៀតបានវាមានអញ្ចឹងទៅអជួយអមែនអនឹងជាការបច្ចេកបច្ចាអីវាចឹងមែនហ្នឹងហើយតែអាចទៅខាងការចំណងមេត្តានឹងមាននៅមុខតាអាចប្រឆាំងជាមួយនឹងវិបស្សនាអត់ព្រោះវិបស្សនាអត់មានឃើញសាកុសលអត់ប្រឆាំងកុសលទេអញ្ចឹងកុសលអត់ប្រឆាំងកុសលទេនៅពេលចម្រើនករណីមុទិតាមានបញ្ញត្តិជាអារម្មណ៍ដូច្នេះកុសលឬកុសលថ្នាក់ណាក៏ដោយវាអត់ប្រឆាំងគ្នាទេគ្រាន់ថាខណៈដែលយើងមានបញ្ញត្តិជាអារម្មណ៍ហ្នឹងវិបស្សនាវាអត់កើតតែប៉ុណ្្នឹងឯងតែវាអត់មានទូរាំងស្ទះធ្វើឲ្យវិបស្សនាហ្នឹងមានចិត្តខ្សោយអត់ទេយល់ទេមានតែអកុសលទេដែលវាទូរាំងស្ទះណាកុសលអត់ទេអត់រាំងស្ទះហ្នឹងឯងនៅពេលដែលយើងមានចិត្តសណ្ដានល្អរឿយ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 ដល់ពេលទូវិបស្សនាកាលកណ្ដាខ្សែមខ្សានកណ្ដាចិត្តវាល្អស្រាប់ហើយហ្នឹងហើយពួកអ្នកខ្លះយើងមើលថាមនុស្សធ្វើតទៀនសោះរសារសិលសោះមិនក៏ជួបប្រពុតទៅស្រាប់តាត្រាស់ដឹងសច្ចៈធัวកើតថាកុសលវាជួយគ្នាពីព្រោះអីនេះនៅក្នុងទួកុសលនីមួយនីមួយនេះពួកសាវនៈចេតសិកហ្នឹងកុសលថ្នាក់អីក៏ដោយទោះបីមានបញ្ញត្តិជាអារម្មណ៍ក៏ដោយមានបរមត្ថជាអារម្មណ៍ក៏ដោយឲ្យតែកុសលតែងតែមានពួកធัวល្អនៅជាមួយវាគាត់ថាមានពេលខ្លះវាមានបញ្ញត្តិជាអារម្មណ៍អនិច្ចទៅស្រឡាញ់ទៅអនុគ្រោះទៅណាសតិហេរអីហ្នឹងណាដល់ពេលបញ្ញាវាកើតឡើងឃើញសភាវៈធัวទៅវាក្រណាត់ដូរការងាររបស់វាតាពីមុនវាដឹងត្រឹមបញ្ញត្តិធម្មតាតែដល់ពេលនេះវាដល់ level មួយដល់ maximum level ទៅវាឃើញ all the reality ហើយដល់ឃើញ all reality អញ្ចឹងឃើញសច្ចធម៌អញ្ចឹងសួរថាមេត្តាករុណាហ្នឹងខ្សោយអត់ទេកាន់តែខ្លាំង
ដោយព្រះពុទ្ធចឹងបើសិនព្រះអង្គអត់មានករុណាខ្ពស់ទេអត់មកបយលសัตว์លោកកាទេមានថាអូឃើញទាំងអស់សត្វនាមមករូបសត្វបញ្ញខណ្ឌចឹងហើយខ្សោះហ្មងលែងជាអាណិតហ្មងមែនទេចឹងបានព្រះពុទ្ធមានឈ្មោះថាភគវតោណាភគវហ្នឹងគឺដោយសារព្រះអង្គមានប្រតិករុណាធំឃើញសត្វទាំងអស់សត្វតគូឲ្យសង្គ្រោះទាំងអស់ឃើញទេហ្នឹងហើយចឹងវាអត់ប្រឆាំងគ្នាកុសលឲ្យតែកុសលចឹងបានព្រះអង្គថាអ្នកទាំងឡាយកុំមើលងាយថាបុណ្យមានប្រមាណតិចមិនឲ្យផលឲ្យសោះកាលណាវាកើតឡើងវាធ្នឹកនៅក្នុងនឹងដូចក្អមដែលពីផ្ងាក្នុងទីកដាលវាលយូរយូរវាគង់ពេញដោយដំណក់ទឹកចឹងរាល់កុសលទាំងអស់នេះតែមានត្រូវដឹងថារាល់កុសលទាំងអស់តែមានសទ្ធាសតិហិរិអោតបៈអលោភៈអតោសៈតត្រមច្ឆតតាណាភាពជាកណ្ដាលហ្នឹងកាយបស្សតិស្ងប់កាយចិត្តបស្សតិស្ងប់ចិត្តកាយលហុតាស្រាលកាយចិត្តលហុកាស្រាលចិត្តកាយមុទុតាទុនកាយចិត្តមុទុតាទុនចិត្តកាយកម្មញ្ញតាគួរដល់ការងារចិត្តកម្មញ្ញតាចិត្តគួរដល់ការងាររហូតមកចិត្តលហុតាស្រាលប៉ុន្តែកន្លែងនេះជួនកាលមានជួនកាលអត់អ្នកសម្មាវាចានេះវាពាក់ព័ន្ធពេលនិយាយបានកើតបើសម្មាកម្មន្តៈនេះពាក់ព័ន្ធយើងធ្វើបានវាកើតសម្មាអាជីវៈពាក់ព័ន្ធពេលយើងប្រកបការងារចិញ្ចឹមជីវិតនឹងហើយករុណានេះម្ដងម្កាលដែរពេលណាយើងអណិតសត្វលោកបានវាកើតមុទិតាពេលយើងត្រេកអរបានវាកើតបញ្ញាដល់ពេលចិត្តវៀងវៃបានវាកើតអញ្ចឹងអ្នកត្រឹមទី20មកនេះកើតមានពេលរបស់វាតែត្រឹមពីសទ្ធារហូតដល់ទី19នេះនឹងហៅថាសัพចិត្តសាធារណៈកុសលគ្រប់កុសលទាំងអស់កសលធ្នាក់ទានកសលធ្នាក់សិលកសលធ្នាក់ណាក៏ដោយមានវាមិនដែលបែកគ្នានេះគឺមកសំណុំវាតាំងពី1ទៅដល់ទី19ហ្នឹងហៅថាសោបនៈសាធារណៈចេតសិកសោបនៈសាធារណៈចេតសិករាល់កុសលកើតតែងតែមានអញ្ចឹងហើយបានយើងថាហេអត់ចម្រើនសតិផងហើយធ្វើតែសេចក្តីល្អល្អល្អសាប់យូរយូរសតិហ្នឹងខ្លាំងថាក្នុងសេចក្តីល្អសតិមានសតិទាំងអស់កណ្ណសតិនឹងធ្នាក់ទានសតិធ្នាក់សិលធម្មតាអញ្ចឹងទៅបើយើងចម្រើនធัวទៅក៏សតិធ្នាក់សតិប្រធានឬក៏វាខ្លាំងទៅហ្នឹងហើយហើយកុសលដែលព្រះអង្គថាជាផ្លូវឯងគឺសតិប្រធាន4ហ្នឹងហើយហៅថាអេកាយណមៈយើងថាអត់មានទៅធ្វើអីធំដុំផងគ្រាន់តែរលឹករូបធម៌នាមធម៌សោះហើយមិនក៏ខ្លាំងมันខ្លាំងម៉េចបើសតិដើរតួសំចំបងហើយហើយករណីសតិរលឹកសោះមិនក៏វាអាចកាត់ផ្ដាច់បាបបានយើងត្រូវថាសតិកើតឡើងវាមិនមែនកើតតែឯងទេវានាំអីគេមកនាំហិរិខ្មាស់បាបមកខ្ពើមបាបហ្នឹងមកមួយវានាំអត្តបៈមកជាមួយគ្នាឃើញទេអញ្ចឹងវាធ្វើតួនាទីអញ្ចឹងហើយប៉ុន្តែពេលហ្នឹងព្រះអង្គក៏នឹងយកសតិហ្នឹងជាតួធំក្នុងការរលឹកហើយជាបន់ធំជាងគេអាត្មាគិតថាបន់ធំជាងគេពីព្រោះវារឿយរឿយអាសតិហ្នឹងរឿយរឿយបើធ្វើកឋិនយូរយូរម្ដងហ្នឹងមែនណាបើអាតួសតិនេះរឿយរឿយបនកើតរឿយរឿយហ្នឹងហើយហ្នឹងហើយមានអស់លុយអីត្រូវអស់អស់ទៅមិនអីទេប៉ុន្តែគិតថាសតិនេះរឿយរឿយពាក្យថានៅក្នុងខ្លួនយើងរាល់ថ្ងៃហ្នឹងហ្នឹងហើយ
ចឹងបានមានឃើញគេសរសេរអង់គ្លេសមិនដែលឃើញក្នុងបិដកណាទេអានក៏វាមិនតន់សពអស់ណាប៉ុន្តែប្រហែលជាអាចមានចឹងមែនដែលបរោះក្រម្នាក់ព្រះអង្គបង្រៀនពីការធ្វើទានណាពីការជួយអ្នកដទៃក៏ថាខ្ញុំក្រណា I'm very poor I cannot give anything បានបុដាថា you are not poor ខ្ញុំក្រណាព្រះអង្គថាអ្នកមិនក្រទេពីព្រោះអីអ្នកមានភ្នែកអ្នកអាចសម្លឹងអ្នកដទៃដោយចិត្តល្អអ្នកមានតិចអ្នកអាចស្ដាប់អាចរៀនចម្រើនការយល់ដឹងហ្នឹងអ្នកមានដៃមានជើងមានកម្លាំងអ្នកអាចជួយគេដោយកម្លាំងអ្នកមានចិត្តអាចគិតអនុគ្រោះដល់អ្នកដល់ They say you are not poor but you don't have what you have you don't know what you have ព្រោះតែអ្នកមិនដឹងថាអ្នកមានអីតែប៉ុណ្្នឹងឯងឃើញទេពិតមានអីមានតែយើងទាំងអស់សិនមានដូចសម្បត្តិមនុស្សដែលគេឲ្យពូរាល់ថ្ងៃស្មានថាមនុស្សឲ្យពូរអត់យល់ទាំងអ្នកទទួលពូរក៏អត់យល់សម្បត្តិនោះសម្បត្តិទេវតាសម្បត្តិព្រះនិព្វានសម្បត្តិមនុស្សស្អីគេគឺកំណើតមនុស្សនឹងឯងមិនមែនឡានវិឡាទេប៉ុន្តែរាល់ថ្ងៃគេយល់ថាសម្បត្តិមនុស្សគឺលុយកាក់ទ្រព្យសម្បត្តិមែនទេសម្បត្តិមនុស្សគឺកាយសម្បត្តិទាំងមូលដែលយើងបានមកជាមនុស្សនេះហៅថាសម្បត្តិមនុស្សដល់អាស្អីដែលជាតម្រូវការនឹងគេហៅថាកាមគុណរបស់មនុស្សតែយើងច្រឡំបច្ច័យ4ហ្នឹងគឺជាគ្រឿងឧបត្ថម្ភតែហ្នឹងហ្នឹងហើយបើចង់បានសម្បត្តិរបស់មនុស្សចាំទៅធ្វើបុណ្យស្អីទៅធ្វើការទៅមែនទេចាំបាច់ទៅឲ្យលោកអាចារ្យឲ្យពរស្អីហ្នឹងហើយប៉ុន្តែទូសម្បត្តិមនុស្សគឺកំណើតមនុស្សកាយសម្បត្តិគ្រប់បរិបូរមកមានក្រអីឥឡូវស៊ីហ្នឹងហើយឲ្យតែវានៅមានទេហៅថាឥឡូវយើងនៅស្រុកខ្មែរមកនេះខ្លួនតែទេក៏ដែរតែនៅមានវាអាតម្រូវការយើងគង់តែបកើតវាបាននេះហ្នឹងប៉ិនមនុស្សអត់យល់វាថាបាត់ខាងក្រៅលេងកំតិចអានឹងចោលអត់និយាយរួមទៅសម្ដៅយករបស់ពីរសំងាត់កិតិសម្បត្តិនិងឧបទិសម្បត្តិកិតិសម្បត្តិគឺកំណើតជាមនុស្សរូបកាយជាមនុស្សហើយមួយទៀតគឺអវយវៈគ្រប់គ្រាន់ហើយនិងបញ្ញាសម្បទាការយល់ដឹងអាហ្នឹងឈ្មោះថាសម្បត្តិមនុស្សកើតមកខ្វាក់ខ្វិននឹងមានន័យថាខ្វះឈួតមានន័យថាខ្វះហ្នឹងហើយចឹងបានថាមនុស្សដែលយល់ពីដំណើរនឹងច្បាស់លាស់រស់នៅមិនអន់ចិត្តអីទេគ្មានប្រៀបផ្ទឹមរឿងគេមានគេបានណាមានណាជិះឡានអីហ្នឹងជិះអីជិះទៅមែនទេហ្នឹងហើយបានហើយនេះច្រើនម៉ោងហ្នឹងចប់ប៉ុណ្ណេះឯងអេវ៉ាំងអត់ទេណាវ៉ា